ចាំបាទសូមគោរពជំរាបសួរចំពោះប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់ដែលតាមតានតាមដាននៅប៉ូដមីនជំនះដឹងផ្សេងផ្សេងតាមរយៈបណ្ដាញសង្គម YouTube ទាំងអស់ជាទីគោរពរាប់អានថ្ងៃនេះដែរខ្ញុំបាទបានលើកយកនៅអត្តបទប៉ូដមីនមួយទៀតឲ្យបានដែលមានចំណងជើងថាចាំបានទេទារិកាដែលរើសពីកំណោសំរាមពីលើកមុនពេលនេះធំច្រើនហើយគួរឲ្យគណ្នះ បាទបាជាធម្មតាមនុស្សគ្រប់រូបកើតមកភ្លាមបាទតែងតែទទួលបានភ ীপ កក់កៅនិងសេចក្តីអំណរសាទរពីអាណាព្យាបាលនិងក្រុមគ្រួសារបាទចម្លែកអីតែទិរិការមួយរូបនេះកើតមកភ្លាមបាទគឺត្រូវឪពុកម្ដាយចិត្តខ្មៅបាទបោះបងចោលនៅកំណត់សំរាមឥតក្តីមេត្តាបាទ បាទជាប់បង្គោលភ្លើងមួយកន្លែងបាទចិត្តមជ្ឈិមមណ្ឌល model 2លេខ2សង្កាត់ចាក់អងរ៉េក្រោមបាទដោយមិនដឹងថាម្ដាយឬឪពុករូបណាដែលមានចិត្តអប្រៃដល់ម្លឹងបាទយកគ្នាមកបោះបង់ចោលបែបនេះបាទទេរីការរូបនេះពិតជាមហាសំណាងណាស់បាទដែលនៅមានជីវិតហើយត្រូវបានបងស្រីម្នាក់បាទឈ្មោះលីហួរបាទយកទៅចិញ្ចឹមបាត់ទៅហើយ បាទហើយក៏បានដាក់ឈ្មោះឲ្យទារិកានេះថាសុនធីនីបាទជាភពសំណាំងដល់លោកគបបាទទារិកាកំសត់ត្រូវបានបងស្រីចិត្តធមានទឹកចិត្តថ្លាថ្លៃបាទទទួលយកប្អូនទៅចិញ្ចឹមបីបាច់ថ្នាក់ថ្នមដោយดวงនេត្រាជាក់ស្ដែងនៅពេលថ្មីថ្មីនេះតាមរយៈទំព័រ Facebook បានឈ្មោះសុនធីនីបានបងហោះ បាទនៅរូបភាពដ៏គួរឲ្យស្រឡាញ់បាទរបស់បងប្អូនស្រីដែលចម្រើនវ័យបាទធំជាងមុនបាទគឺមានសម្បល់ភ្លឺថ្លាកែវភ្នែកមូលក្រឡង់បាទមុខមាត់ផូរផង់គួរឲ្យខ្លាញ់តែម្ដងបាទជាមួយនឹង caption ថាអូនធំហើយអ៊ំពូមីងនៅចាំអូនតេថ្ងៃទី1 ខែសីហាឆ្នាំ2021នេះអូនធីនីមានអាយុបាន1ឆ្នាំហើយម្ដាយចិញ្ចឹមធីនីបានរៀបចំធ្វើគូបកំណាតរួចបងហោះសាថារីករាយថ្ងៃកំណាតកូនបើជាទីស្រឡាញ់របស់ម៉ាក់ប៉ាម៉ាក់ប៉ាជូនពកកូនឲ្យមានសុខភាពល្អសម្ណាងល្អគ្រប់ពេលវេលាបាទនេះគឺជាបាទសម្ណាងធំណាស់បាទរបស់ បាទក្មួយស្រីធានីបាទដែលជាក្មេងអាភពបាទត្រូវកើតមកម្ដាយយុតរបស់បងចៅលបាទតែនេះជាភពសំណាងដល់ធម១ដែលមានមនុស្សចិត្តធរបាទគឺលើកយកទៅចិញ្ចឹមបាទគឺបងស្រីបងប្រុសចិត្តធរបាទគាត់យកទៅចិញ្ចឹម៣បាច់ថៃរសាឆ្លាញ់ដោយជាកូនបង្ការរបស់គាត់អញ្ចឹងបាទអញ្ចឹងចាក់ទុកថាសំណាងដល់ធមហើយបាទ ហើយថ្ងៃ1បាទថ្ងៃទី1នេះគាត់បានធ្វើគូបកំណើតបាទគម្រប់1ឆ្នាំបាទឲ្យគាត់ទៀតផងបានអញ្ចឹងឲ្យសុំជូនពរឲ្យគាត់បាទមានសំណាងល្អបាទទៅថ្ងៃអនាគតបាទបាទអរគុណចំពោះការតាមដានទស្សនារបស់ប្រិយមិត្តពុកម៉ែបងប្អូនលោកយាយលោកតាទាំងអស់បាទគាត់សូមជួយចុច Like Share Subscribe សញ្ញាកណ្ដឹងដើម្បីទទួលបានព័ត៌មានថ្មីៗជារៀងរាល់ថ្ងៃពី Channel របស់ខ្ញុំបាទផងដែរបាទសូមអរគុណ សុំគ្រប់លី